លោក Biden ជំរុញឲ្យមានការប្រុងប្រយ័ត្នខណៈដែលអ៊ីស្រាអែលកំពុងថ្លឹងថ្លែងឆ្លើយតបនឹងអ៊ីរ៉ង់ប្រធានាធិបតីអាមេរិកលោក Joe Biden បានអំពាវនាវឲ្យអ៊ីស្រាអែលអនុវត្តការប្រុងប្រយ័ត្នក្នុងការឆ្លើយតបរបស់ខ្លួនចំពោះការវាយប្រហារដែលមិនធ្លាប់មានពីមុនមករបស់អ៊ីរ៉ង់លើពីនេះលោកក៏បានជំរុញឲ្យសម្ព័ន្ធមិត្តការពារថ្ងៃទឹកឲ្យចូលរួមកម្លាំងការទូតដើម្បីការពារស្ថានភាពកុំឲ្យកើនឡើងទៅជាសង្គ្រាមទ្រង់ទីធំនៅទូទាំងមជ្ឈមបពាដែលនឹងធ្វើឲ្យជាប់ពាក់ព័ន្ធជាមួយនឹងសហរដ្ឋអាមេរិកកិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់ដើម្បីបន្ថយភាពតានតឹងបានបង្ហាញពីស្ថានភាពជម្លោះកាន់តែកើនឡើងរវាងអ៊ីរ៉ង់និងអ៊ីស្រាអែលការកើនឡើងនេះបានកើតឡើងបន្ទាប់ពីទីក្រុងតេអ៊ីរ៉ង់បានចាប់ផ្ដើមការវាយប្រហារតាមអាកាសរួមបញ្ចូលគ្នាដ៏ធំបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រថ្មីៗនេះជាមួយនឹងយន្តហោះគ្មានមនុស្សបើកនិងកាំជ្រួចជាង300គ្រឿងនេះបើយោងតាមអ្នកវិភាគយោធាមន្ត្រីសហរដ្ឋអាមេរិកនិងលោកខាងលិចរំពឹងថាអ៊ីស្រាអែលនឹងឆ្លើយតបយ៉ាងរហ័សចំពោះការវាយប្រហាររបស់អ៊ីរ៉ង់ភ្លាមៗនៅថ្ងៃច័ន្ទនេះអ៊ីស្រាអែលបានទទួលការគាំទ្រពីប្រតិបត្តិការការពារដែនអាកាសរួមគ្នាដែលពាក់ព័ន្ធជាមួយនឹងសហរដ្ឋអាមេរិកចក្រភពអង់គ្លេសបារាំងនិងសូម្បីតែប្រទេសជិតខាងដូចជាអារ៉ាប៊ីសាអូឌីតនិងសូដានីយោងតាមមន្ត្រីមកពីប្រទេសដែលជាប់ពាក់ព័ន្ធនៅក្នុងកិច្ចសហប្រតិបត្តិការនេះបានរារាំង 99% នៃមីស៊ីលនិងយន្តហោះគ្មានមនុស្សបើករបស់អ៊ីរ៉ង់បានដល់ជោគជ័យលើពីនេះទៀតមន្ត្រីអាមេរិកបានប៉ាន់ប្រមាណថាប្រហែលជា 50% នៃកាំជ្រួចផ្លោងរបស់អ៊ីរ៉ង់បានបរាជ័យនៅក្នុងការបាញ់បង្ហោះឬធ្លាក់ក្នុងអំឡុងពេលហោះហើរមុនពេលទៅដោះគោលដៅឬត្រូវបានស្ទាក់ចាប់យោងតាមអ្នកវិភាគនៅក្នុងតំបន់បានឲ្យដឹងថាការខូចខាតមានតិចតួចបំផុតដែលបណ្ដាលមកពីការវាយប្រហារដោយបានផ្ដល់សន្ទុះដល់កិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសលោកខាងលិចដើម្បីបញ្ចុះបញ្ចូលអ៊ីស្រាអែលមិនឲ្យធ្វើការសងសឹកនេះបើយោងតាមអ្នកវិភាគនៅក្នុងតំបន់លោកប្រធាននាយកប្រដ័យ Biden បានកោះប្រជុំមេដឹកនាំមកពីប្រទេសទាំង7កាលពីថ្ងៃទឹកដែលជាកន្លែងដែលពួកគេបង្ហាញឆន្ទៈក្នុងការគិតគូរអំពីការដាក់ទណ្ឌកម្មថ្មីទៅលើប្រទេសអ៊ីរ៉ង់បន្ថែមលើនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏បានកោះប្រជុំបន្ទាន់មួយកាលពីថ្ងៃទឹកដើម្បីធ្វើការដោះស្រាយទៅលើការវាយប្រហារនេះនៅក្នុងការសន្ទនាមួយកាលពីល្ងាចថ្ងៃសៅរ៍ជាមួយនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu ប្រធាននាយកប្រដ័យ Biden ក៏បានណែនាំអ៊ីស្រាអែលឲ្យអនុវត្តនូវការប្រុងប្រយ័ត្នបន្ទាប់ពីប្រតិបត្តិការរួមគ្នាប្រកបដោយជោគជ័យដើម្បីរារាំងការវាយប្រហាររបស់អ៊ីរ៉ង់គណៈរដ្ឋមន្ត្រីសង្គ្រាមរបស់អ៊ីស្រាអែលបានកោះប្រជុំកាលពីថ្ងៃទឹកដោយមិនចេញសេចក្តីថ្លែងការណ៍ជាសាធារណៈតកតងទៅនឹងការឆ្លើយតបរបស់ខ្លួនចំពោះព្រឹត្តិការណ៍ថ្មីថ្មីនោះទេមន្ត្រីអ៊ីស្រាអែលបានកត់សម្គាល់ថាកិច្ចខិតខំប្រឹងប្រែងការពារជាតិដែលមានការសម្របសម្រួលជាមួយនឹងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តផ្សេងទៀតបានបង្ហាញពីសមត្ថភាពរបស់អ៊ីស្រាអែលក្នុងការយកឈ្នះទៅលើភាពឯកោផ្នែកការទូតដែលកើតចេញពីសកម្មភាពរបស់ខ្លួននៅក្នុងសង្គ្រាមកាសាកិច្ចសហប្រតិបត្តិការដ៏ជោគជ័យនេះក៏បានបង្វែរការផ្ដោតអារម្មណ៍ទៅលើប្រទេសអ៊ីរ៉ង់វិញផងដែរសមាជិកគណៈរដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benny Gantz បាននិយាយថាពិភពលោកគឺប្រឆាំងទៅនឹងអ៊ីរ៉ង់ហើយនេះគឺជាសមិទ្ធផលយុទ្ធសាស្ត្រដែលយើងត្រូវបង្កើនសម្រាប់សន្តិសុខរបស់អ៊ីស្រាអែលលោកបានគូបញ្ជាក់អំពីការបដិញ្ញាចិត្តរបស់អ៊ីស្រាអែលក្នុងការធ្វើឲ្យអ៊ីរ៉ង់ទទួលខុសត្រូវចំពោះសកម្មភាពរបស់ខ្លួនដោយបង្ហាញថាពួកគេនឹងឆ្លើយតបនៅពេលណាមួយនឹងក្នុងលក្ខណៈដែលសមស្របទៅនឹងផលប្រយោជន៍ជាយុទ្ធសាស្ត្រនិងការពិចារណាផ្នែកសន្តិសុខរបស់ពួកគេលោកស្រីស៊ីម៉ាសាញប្រធានគណៈវិធិរងនៅវិទ្យាស្ថានសិក្សាសន្តិសុខជាតិនៅទីក្រុងតេឡាវីវបានសង្កត់ធ្ងន់ថាអ៊ីស្រាអែលនឹងផ្ដល់អធិភាពដល់មតិរបស់សហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តដ៏សំខាន់បំផុតរបស់ខ្លួនដែលជាកត្តាចម្បងក្នុងការកំណត់ការឆ្លើយតបរបស់ពួកគេលោកស្រីបានសម្ដែងការសង្ស័យអំពីលទ្ធភាពនៃការសងសឹកភ្លាមៗដោយពិចារណាទៅលើការកុចខាតនិងរបួសដែលបណ្ដាលមកពីការវាយប្រហាររបស់អ៊ីរ៉ង់លោកស្រីក៏បាននិយាយថាខ្ញុំជឿជាក់ថាអ៊ីស្រាអែលមានការស្ទាក់ស្ទើរក្នុងការចាត់វិធានការដោយគ្មានការយល់ព្រមពីទីក្រុងវ៉ាស៊ីនតោនហើយវានឹងក្លាយទៅជាបញ្ហាដ៏ធំនៅក្នុងគណៈរដ្ឋមន្ត្រីអ៊ីស្រាអែល
លោក Bernard Hudson អតីតប្រធានប្រឆាំងភេរវកម្មនៅទីភ្នាក់ងារស៊ើបការណ៍សម្ងាត់កណ្ដាលបានកំណត់លក្ខណៈនៃការវាយប្រហារពេញមួយយប់នោះថាជាការវាយប្រហារដ៏ធំបំផុតដែលមិនធ្លាប់មាននៅក្នុងមជ្ឈមបពាលោកបានគូបញ្ជាក់ពីការរួមបញ្ចូលគ្នាដ៏ខ្លាំងក្លានៃយន្តហោះគ្មានមនុស្សបើកនិងកាំជ្រួចដែលបានប្រើប្រាស់នៅក្នុងការវាយប្រហារនេះគណៈពេលដែលទទួលស្គាល់ថាការវាយប្រហាររបស់សហរដ្ឋអាមេរិកនៅក្នុងអំឡុងពេលការវាយលុកដើមឆ្នាំ2003ប្រហែលជាពាក់ព័ន្ធនឹងការជ្រួចគ្រោះច្រើនជាងហើយការវាយប្រហារទាំងនោះគឺមិនមានការប្រើប្រាស់យន្តហោះគ្មានមនុស្សបើកឬមីស៊ីលប្លង់នោះទេហើយការវាយប្រហាររបស់រុស្ស៊ីមួយចំនួនទៅលើអ៊ុយក្រែនចាប់តាំងពីការលុកលុយឆ្នាំ2022គឺមានទំហំធំជាងនេះប៉ុន្តែបានធ្វើឡើងនៅក្នុងរយៈពេលយូរជាងការវាយប្រហារកាលពីថ្ងៃសៅរ៍ដែលមានរយៈពេលត្រឹមតែ 2-3 ម៉ោងប៉ុណ្ណោះមន្ត្រីរដ្ឋបាលជាន់ខ្ពស់របស់លោក Biden បាននិយាយថាការវាយប្រហារពីប្រទេសអ៊ីរ៉ង់គឺស្ថិតនៅក្នុងកម្រិតខ្ពស់នៃអ្វីដែលសហរដ្ឋអាមេរិកបានព្យាករណ៍ពួកគេបានប្រឆាំងទៅនឹងការលើកឡើងដែរថាអ៊ីរ៉ង់បានទុកពេលសម្រាប់ឲ្យអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តរបស់ខ្លួនក្នុងការឆ្លើយតបដោយអះអាងថាអ៊ីរ៉ង់គឺត្រូវការពេលវេលាដើម្បីរៀបចំផែនការនិងប្រតិបត្តិការវាយប្រហាររបស់ខ្លួនហើយនៅក្នុងចំណុចមួយអំឡុងពេលការវាយប្រហារគឺកាំជ្រួចប្លង់ជាង100គ្រាប់ក្នុងពេលដំណើរគ្នាបានធ្វើដំណើរឆ្ពោះទៅកាន់ប្រទេសអ៊ីស្រាអែលមន្ត្រីរុកនោះបាននិយាយថាអ៊ីរ៉ង់គឺមានបំណងបង្កការខូចខាតនៅក្នុងប្រទេសអ៊ីស្រាអែលបណ្ដាប្រទេសអារ៉ាប់ដូចជាអេស៊ីបអារ៉ាប៊ីសាឌីតនិងអារ៉ាប់រ៉ូមត្រូវបានគេរាយការណ៍ថាបានទទួលដំណឹងជាមុនអំពីការវាយប្រហារដែលនឹងមកដល់ពីប្រទេសអ៊ីរ៉ង់ដោយមួយចំនួនគឺទទួលបានព័ត៌មានលម្អិតជាក់លាក់អំពីពេលវេលានេះដោយតបានរាយការណ៍ពីមន្ត្រីអារ៉ាប់រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកហ៊ូសេនអាមៀអាប់ដុលឡាហ៊ីនបាននិយាយនៅក្នុងកិច្ចប្រជុំតាមទូរទស្សន៍មួយកាលពីថ្ងៃទីថាអ៊ីរ៉ង់បានផ្ដល់ការព្រមានដល់សម្ព័ន្ធមិត្តនិងប្រទេសជិតខាងរបស់ខ្លួននៅក្នុងតំបន់ក្នុងរយៈពេល72ម៉ោងមុនពេលការចាប់ផ្ដើមវាយប្រហារតាមអាកាសទៅលើអ៊ីស្រាអែលលោកហ៊ូសុនបាននិយាយថាការឆ្លើយតបដែលសម្របសម្រួលដោយអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តលោកខាងលិចគឺមិនធ្លាប់មានពីមុនមកនោះទេមាននរណាម្នាក់ធ្លាប់បានឃើញទិដ្ឋភាពការពៀបបែបនេះនៅមជ្ឈមបពានោះឡើយប្រតិបត្តិការការពារដែនអាកាសរួមមានយន្តហោះច្បាំងអ៊ីស្រាអែលអាមេរិកអង់គ្លេសនិងបារាំងបានចូលរួមនៅក្នុងការបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើកប្រព័ន្ធរ៉ាដាព្រមានជាមុនដែលមានទីតាំងនៅជិតប្រទេសអ៊ីរ៉ង់រួមទាំងប្រទេសអារ៉ាប៊ីសាអូឌីតក៏បានចូលរួមផងដែរលើពីនេះប្រព័ន្ធការពារដែនអាកាសរួមបញ្ចូលគ្នារបស់អ៊ីស្រាអែលនិងសហរដ្ឋអាមេរិកបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការរារាំងការវាយប្រហារនេះទោះបីជាមានភាពតានតឹងផ្នែកការទូតនិងខ្វែងគំនិតគ្នាជាមួយអ៊ីស្រាអែលទៅលើសកម្មភាពរបស់ខ្លួននៅក្នុងសង្គ្រាមកាសាក៏ដោយក៏ក្រុមចម្រុះនេះបានចំណាយពេលជាច្រើនថ្ងៃដើម្បីរៀបចំសម្រាប់ការការពារការវាយលុកបែបនេះមន្ត្រីអាមេរិកបានរាយការណ៍ថាយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកបានបាញ់ទម្លាក់នៅយន្តហោះគ្មានមនុស្សបើកជាង70គ្រឿងបានដោយជោគជ័យនៅក្នុងអំឡុងពេលនៃការវាយប្រហារនេះកប៉ាល់កងទ័ពជើងទឹកដែលមានទីតាំងនៅសមុទ្រមេឌីទែរ៉ាណេខាងកើតក៏បានស្ទាក់ចាប់នៅកាំជ្រួចរបស់អ៊ីរ៉ង់យ៉ាងហោចណាស់ចំនួន4គ្រាប់ខណៈដែលប្រព័ន្ធការពារមីស៊ីលផាត្រីយ៉តរបស់សហរដ្ឋអាមេរិកដែលបានពង្រាយនៅក្នុងប្រទេសអ៊ីរ៉ាក់ក៏បានបាញ់ទម្លាក់នៅមីស៊ីលផ្លាំផងដែរលើពីនេះកងបញ្ជាការកណ្ដាលរបស់សហរដ្ឋអាមេរិកដោយមានការគ្រប់គ្រងពីនាវាពិឃាតនៃទីបញ្ជាការអឺរ៉ុបរបស់សហរដ្ឋអាមេរិកបានកំណត់គោលដៅនិងបំផ្លាញមីស៊ីលផ្លោងយ៉ាងតិច6គ្រាប់ដែលមានបំណងក្នុងការវាយប្រហារទៅលើអ៊ីស្រាអែលពីប្រទេសអ៊ីរ៉ង់និងយេម៉ែននេះរួមបញ្ចូលទាំងការរារាំងកម្ចួយមីក្រូបខណៈដែលកំពុងស្ថិតនៅលើយានបង្ហោះនៅក្នុងប្រទេសយេម៉ែននេះដូចដែលបានប្រកាសដោយសិនខមនៅលើបណ្ដាញសង្គម X ហើយប្រព័ន្ធអេរ៉ូរបស់អ៊ីស្រាអែលក៏បានស្ទាក់ចាប់នៅការវាយប្រហារដោយមីស៊ីលផ្លោងភាគច្រើនផងដែរនៅក្នុងប្រទេសអ៊ីរ៉ង់ការវាយប្រហារនេះគឺត្រូវបានប្រកាសថាជាជ័យជំនះជាតិហើយប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានចាក់ផ្សាយខ្សែវីដេអូនៃពលមនុស្សដ៏រីករាយដែលដើរតាមដងផ្លូវដើម្បីអបអរប្រធានាធិបតីអ៊ីរ៉ង់លោកអេប្រាហ៊ីមរ៉ៃស៊ីបានប្រកាសថាការវាយប្រហារទាំងនេះបានផ្ដល់មេរៀនឲ្យសត្រូវស៊ីយូនីសរបស់យើងហើយនឹងបានព្រមានអំពីការវាយប្រហារដ៏ធ្ងន់ធ្ងរជាងនេះប្រសិនបើអ៊ីស្រាអែលធ្វើការសងសឹកនៅក្នុងលិខិតមួយដែលផ្ញើទៅកាន់អង្គការសហប្រជាជាតិអ៊ីរ៉ង់បានអះអាងថា
ការវាយប្រហាររបស់ខ្លួនគឺជាសកម្មភាពការពារខ្លួនការវាយប្រហារតាមអាកាសដែលបានចាប់ប្រកាន់ថាជារបស់អ៊ីស្រាអែលដែលបានកំណត់គោលដៅទៅលើមន្ត្រីយោធាជាន់ខ្ពស់របស់អ៊ីរ៉ង់នៅក្នុងអ្វីដែលអ៊ីរ៉ង់បានលើកឡើងថាជាកន្លែងការទូតរបស់ខ្លួននៅក្នុងប្រទេសសេរីកាលពីដើមខែនេះអ៊ីស្រាអែលគឺមិនបានធ្វើការអត្ថាធិប្បាយជាផ្លូវការណាមួយទៅលើការវាយប្រហារនៅក្នុងប្រទេសសេរីនោះទេអ៊ីរ៉ង់បានថ្លែងកាលពីថ្ងៃទៅថាខ្លួនមិនមានបំណងចាត់វិធានការបន្ថែមទៀតប្រឆាំងទៅនឹងអ៊ីស្រាអែលនោះទេទោះបីជាយ៉ាងណាក៏ដោយកងឆ្មាំបដិវត្តអ៊ីរ៉ង់បានព្រមានថាខ្លួននឹងសងសឹកទៅនឹងសហរដ្ឋអាមេរិកឬប្រទេសផ្សេងទៀតនៅក្នុងតំបន់ដែលជួយអ៊ីស្រាអែលក្នុងការវាយប្រហារសងសឹកលោកមូហាម៉េតហាក់អាលីនាយករងនៅមជ្ឈមណ្ឌលម៉ាល់ខមខើខេណេជីមីដលអ៊ីស្តនៅក្នុងទីក្រុងប៊ីរូតបាននិយាយថាអ៊ីរ៉ង់បានបង្ហាញពីភាពស្ទាក់ស្ទើរក្នុងការបង្កើនចំនួនបន្ថែមទៀតយោងតាមលោកហាក់អាលីអ៊ីរ៉ង់គឺបានផ្ដល់សញ្ញាជាច្រើនថ្ងៃហើយថាការវាយប្រហារតាមអាកាសគឺជិតមកដល់ដែលធ្វើឲ្យការវាយប្រហារកាលពីថ្ងៃសៅរ៍ហាក់បីដូចជារឿងល្ខោនជាងការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលមួយដែលត្រូវបានធ្វើឡើងដើម្បីបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញនិងរបួសតិចតួចប៉ុណ្ណោះលោកអាមូសយ៉ាលីនអតីតប្រធានផ្នែកស៊ើបការយោធាអ៊ីស្រាអែលនិងជាអាកាសយានិកយន្តហោះចម្បាំងរបស់កងទ័ពអាកាសបានពន្យល់ថាគោលបំណងរបស់អ៊ីរ៉ង់ហាក់ដូចជាចង់គ្របដណ្ដប់ទៅលើការការពាររបស់អ៊ីស្រាអែលនិងហេដ្ឋារចនាសម្ព័ន្ធគោលដៅនៅមូលដ្ឋានកងទ័ពអាកាសដ៏សំខាន់គឺនេវ៉ាធីមដែលជាកន្លែងផ្ទុកនៅយន្តហោះចម្បាំង F-35 របស់អ៊ីស្រាអែលអ្វីបើមានការប៉ុនប៉ងក៏ដោយក៏មូលដ្ឋានទាំងនេះបានទទួលរងការខូចខាតតិចតួចប៉ុណ្ណោះនេះដូចតែបានបញ្ជាក់ដោយយោធាអ៊ីស្រាអែលជាធម្មតាអ៊ីស្រាអែលតែងតែឆ្លើយតបយ៉ាងរហ័សចំពោះការវាយប្រហារដោយគ្រាប់រ៉ុកែតឬកាំជ្រួចពីក្រុមដែលគ្រប់គ្រងដោយអ៊ីរ៉ង់ដូចជាក្រុមហាម៉ាស់នៅតំបន់កាសានិងក្រុមហេសប៊ូឡាហ៍នៅលីបង់ទោះបីជាយ៉ាងណាក៏ដោយដោយសារតែហានិភ័យដែលអាចកើតឡើងនៃការបង្កសង្គ្រាមកាន់តែទូលំទូលាយនៅក្នុងមជ្ឈមបពាអ៊ីស្រាអែលទំនងជាសម្របសម្រួលជាមួយនឹងសហរដ្ឋអាមេរិកដើម្បីកំណត់ការឆ្លើយតបដ៏សមស្របណាមួយមន្ត្រីអាមេរិកបាននិយាយថាទោះបីជាលោកបៃដិនបានប្រាប់លោកណេតាន់យ៉ាហ៊ូថាសហរដ្ឋអាមេរិកនឹងមិនជួយវាយប្រហារទៅលើអ៊ីរ៉ង់ក៏ដោយក៏លោកបានបញ្ញាចិត្តក្នុងការជួយការពារអ៊ីស្រាអែលជានិច្ចលើពីនេះលោកបៃដិនក៏បានចាត់ទុកការរារាំងរបស់អ៊ីស្រាអែលចំពោះការវាយប្រហារដោយអ៊ីរ៉ង់ថាគឺជាជោគជ័យ